បាទមុននឹងចូលមីតអូឡានរបស់យើងនេះខ្ញុំសូមបង្ហាញកម្រងដីលោកពូថ្មីនៅក្នុងថ្ងៃនេះតែម្ដងហើយទីតាំងរបស់យើងនេះនៅខាងជើងឈៀងខាងលិចភ្នំសិតខាងត្បូងហើយតម្លៃរបស់យើងនេះ520ចាប់ពី5000ដុល្លារឡើងទៅហើយយើងអាចរំលោះក្នុងរយៈពេល20ខែបានមានត្រឹមតែ 40% ហើយលោកអ្នកអាចមើលឱកាសនេះអាចមើលទីតាំងកែងដំបូងមុនគេហើយតំបន់នេះគឺមានសក្តានុពលខ្លាំងចំពោះតំបន់ទេសចរហើយយើងអាចសង់ជាលក្ខណៈផ្ទះលំហែឬក៏ទិញទុកចំណាញ់បានហើយចំណងផ្សេងៗលោកអ្នកអាចតំណែងតំណងមកកាន់លេខទូរស័ព្ទខ្ញុំផ្ទាល់012280498និង093608080តោះឡើយយើងចូលវីដេអូឡានរបស់យើងវិញបាទសួស្តីលោកអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំបាទបញ្ញារធីថ្ងៃនេះខ្ញុំបាទនាំយកនៅព័ត៌មានឡានតម្លៃល្អល្អមកជូនលោកអ្នកទាំងអស់គ្នាហើយមុននឹងចូលវីដេអូឡានសូមចុច Subscribe ដើម្បីទទួលបានព័ត៌មានអាប់ដេតថ្មីថ្មីពី Channel របស់យើងខ្ញុំហើយសូមជម្រាបដែរគឺឡានរបស់យើងនេះគឺមានសុខភាពតែមួយខែតែប៉ុណ្ណោះជាទូទៅលេខទូរស័ព្ទរបស់ម្ចាស់ខ្ញុំដាក់នៅលើការរៀបរាប់របស់វីដេអូបាទសូមបាទលោកអ្នកមិនឃើញលេខទូរស័ព្ទរបស់ម្ចាស់មានលេខថាឡាននេះគឺបាក់ហើយបាទសូមអធិស្ឋានបាទសូមជម្រាបថាឡានដែលអ្នកកំពុងតែមើលនេះហើយនឹងតម្លៃដែលអ្នកកំពុងតែឃើញនេះគឺឡានតែមួយអញ្ចឹងលោកអ្នកសូមរុះរាន់ឡើងបើសិនមិនមានការចាប់អារម្មណ៍ឡានមួយហ្នឹងលោកអ្នកអាចខលទៅកាន់ម្ចាស់ដើម្បីសាកសួរព័ត៌មានលម្អិតបាទបើសិនបាទអ្នកមិនឃើញលេខទូរស័ព្ទនោះទេមានន័យថាឡាននេះគឺបាក់ហើយហើយបើសិនបាទអ្នកខលសាកសួរទៅគាត់ថាឡាននេះបានលក់បាត់លោកអ្នកខមមិននៅក្នុងវីដេអូនេះថាឡាននេះត្រូវបានគាត់លក់បាត់ហើយអញ្ចឹងខ្ញុំនឹងលុបដីទូរស័ព្ទនៅខាងលើនេះព្រមអរគុណច្រើនលោកអ្នកទាំងអស់គ្នាចំពោះការតាមដាននិងចូលចិត្ត Channel របស់យើងខ្ញុំហើយជាចំបញ្ចប់នេះខ្ញុំសូមជម្រាបទៅដល់លោកអ្នកទាំងអស់គ្នាថាបើសិនបាទលោកអ្នកមានបំណងចង់លក់នៅអចលនទ្រព្យបន្ទាន់ក្រោមតម្លៃទីផ្សារអាចឲ្យខ្ញុំជួយរកភ្ញៀវមកទិញបានអាចទំនាក់ទំនងមកលេខទូរស័ព្ទរបស់ខ្ញុំបាន012280498ហើយសម្រាប់លោកអ្នកដែលមានបំណងចង់ទិញដូចជាដីធំធំវិឡាឬក៏ដីទុកចំណាញ់ឲ្យផ្សេងផ្សេងក៏អាចតាក់ទងមកលេខខ្ញុំនឹងបានដែរគឺលេខ012280498អរគុណច្រើនចំពោះលោកអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់យើងខ្ញុំតាមពីដើមរហូតដល់ចប់សូមចុច Like Subscribe និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗពីឆានែលរបស់យើងខ្ញុំសូមអរគុណសូមជម្រាបលាអ្នកទាំងអស់គ្នា